អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកខេមថ្ងៃការប្អូនអង្គញារមអូបសង្សារបណ្ឌលចិនជាលើកដំបូងសម្រាប់តារាចម្រៀងលោកប៊ុនសុណារិនហៅខេមដែលបានបណ្ដើរអនាគតភរិយាជាចំហហើយថែមទាំងដឹកដៃកញ្ញាស្រីការរមអូបគ្នាបត់ស្លូក្បែរព្រាបស្វាន់ខេមរៈស្រីមុននិងចងចាន់លក្ខិណានៅក្នុងពិធីមង្គលការប្អូនថ្លៃថៅកែកាឡាក់ស៊ីកាលពីថ្ងៃទី23ខែមករាឆ្នាំ2021កន្លងទៅតារារួមអាជីពបានទះដៃពេលដែលខេមរមអូបរិទ្ធប្រពន្ធយ៉ាងស្អិតល្មួតនោះខណៈដែលកន្លងមកខេមមិនដែលហ៊ានកៀកកើយអនាគតប្រពន្ធជាអនិកជនខ្មែរមកពីបារាំងនោះជាសាធារណៈម្ដងណាឡើយចំណែកមិត្តភ័ក្ដិរួមអាជីពវិញបានជំរុញឲ្យខេមគូតែប្រញាប់នាំកំពូលស្នែចូលរោងការតែម្ដងទៅព្រោះគេដឹងអស់ហើយពញាពេលតទៅទៀតក៏គ្មានប្រយោជន៍ដែរខេមបានសារភាពថាមានប្រពន្ធនៅថ្ងៃដែលតារាចម្រៀងក្លាស៊ីរូបនេះបើកសម្ពោធហាងកាលពីថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2020ដោយលោកបានអះអាងថាបានភ្ជាប់ស្នេហ៍ជាមួយកញ្ញាស្រីការរយៈពេលជាង5ឆ្នាំមកហើយតែការកំណត់ពេលចូលរោងការពេលណានោះត្រូវបានខេមបញ្ជាក់ថាមិនទាន់គិនលោកបន្តថាអាចនិយាយត្រឹមមានកំណត់ចិត្តបានប៉ុន្តែមិនអាចណែនាំឲ្យអ្នកកសែតស្គាល់គូស្នេហ៍ឡើយគឺទុកឲ្យអ្នកសារព័ត៌មានស្វែងរកដោយខ្លួនឯងចោះខេមថាពេលនេះភរិយាលោកបានមកពីប្រទេសបារាំងរស់នៅស្រុកខ្មែរជាមួយលោករយៈពេលជាង1ឆ្នាំមកហើយចំពោះរឿងរៀបការវិញលោកថាទោះជាមិនអាចនិយាយថាថ្ងៃណាឆ្នាំណាតើបរៀបចំមែនតែពេលនេះលោកមានអាយុច្រើនដែរហើយអញ្ចឹងយ៉ាងយូរ1ឆ្នាំទៅ2ឆ្នាំទៀតអាចគិតគូររឿងនេះបានហើយគូរំលឹកថាតារាចម្រៀងខេមដែលផ្លាស់ពីថោនមកចូលកាឡាក់ស៊ីនោះក៏បដូរទាំងត្រនំនិងសង្សារតែម្ដងខណៈមុននេះពួកគេបានបោះទុនរួមគ្នារកស៊ីបើកភោជនីយដ្ឋានដោយចំណាយលុយអស់ជាង200,000 ដុល្លារខេមត្រូវបានទស្សនិកជនមើលឃើញថាមិនសូវមានភាពលេចធ្លោខ្លាំងឡើយនៅមួយរយៈចុងក្រោយនេះបើទោះជាលោកអះអាងថាបានចេញបទចម្រៀងស្ទើររាល់ថ្ងៃក្តីប៉ុន្តែលោកព្រាបស្វាត់និងតនច័ន្ទសីមាមានសន្ទុះខ្លាំងជាងខេមទោះជាយ៉ាងណាតារាចម្រៀងសំនៀងស្អករូបនេះធ្លាប់និយាយថាការរាប់អានរវាងលោកនិងថៅកែផលិតកម្មមានភាពស្និទ្ធស្នាលនឹងគ្នាដូចបងប្អូនហេតុនេះហើយលោកពេញចិត្តជាមួយត្រនំថ្មីនេះតែលោកសូមមិននិយាយអ្វីពាក់ព័ន្ធជាមួយថោនឡើយចាលោកខេមបានបណ្ដើរសង្សារបណ្ដូលចិនរមអមនៅក្នុងថ្ងៃការប្អូនស្រីរបស់អង្គញាលេងនវត្រាដែលឃើញថាពួកគាត់ពិតជាស្និទ្ធស្នាលខ្លាំងហើយសមគ្នាខ្លាំងណាស់ដោយនេះគឺជាលើកទី1ហើយដែលលោកបង្ហាញមុខអនាគតភរិយាជាចំហបណ្ដើរចូលកម្មវិធីសង្គមធំធំបែបនេះយើងរងចាំមើលទាំងអស់គ្នាថាតើគូស្វាមីភរិយាថ្មីថ្មងរូបនេះថានឹងចូលរោងការនៅពេលណាចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតកតងទៅនឹងបំបីសំណុំរឿងនារីអូតេសដែលស្លាប់នោះហើយមិនមែនបុរសទាំង11នាក់នោះធ្វើបាបឡើយប៉ុន្តែគឺមកពីចាថាតើមូលហេតុពិតនោះបែបណាឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាប្រិមិត្តប្រកាសជាបានជ្រាបនៅដំណឹងដល់កក្រើកនៅលើបណ្ដាញសង្គមហើយជំវិញនឹងព័ត៌មាននារីបម្រើការលើយន្តហោះម្នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងសណ្ឋាគារមួយកន្លែងហើយការសន្និដ្ឋានដំបូងបានលើកឡើងថាគឺជាការរំលោភសម្លាប់ពីសំណាក់មិត្តភ័ក្ដិទាំង11នាក់របស់នាងនារីរងគ្រោះមានឈ្មោះថាគ្រីស្ទីនដាស៊ីរ៉ាមានអាយុ23ឆ្នាំជាអ្នកបម្រើការតាមយន្តហោះនៃប្រទេសហ្វីលីពីនដែលត្រូវបានរកឃើញថាបាត់បង់ជីវិតនៅក្នុងបន្ទប់សន្តាគារ NYE ដែលក្នុងនោះនាងមានមិត្តភ័ក្ដិ11នាក់សុទ្ធតែជាមនុស្សប្រុសនៅជាមួយនាងកាលពីពេលយប់រឿងរ៉ាវនេះបានផ្ទុះខ្លាំងពេញបណ្ដាញសង្គម Facebook,
Twitter, YouTube ស្ទើរតែទូទាំងពិភពលោកចំពោះការទាមទាររកយុត្តិធម៌ជូននាងផងដែរក្នុងនោះរហូតមកដល់ថ្ងៃនេះរបាយការណ៍ដដែលបានបញ្ជាក់ថាមូលហេតុពិតប្រាកដដែលបណ្ដាលឲ្យដាសេរាស្លាំគឺជំងឺស្ទះពងសរសៃឈាមមិនមែនដោយសារការរំលោភសម្លាំដោយការយល់ច្រឡំតាំងពីដើមនោះឡើយជំងឺពងស្ទះសរសៃឈាមគឺជាធម្មតារកឃើញលើអ្នកជំងឺវ័យចំណាស់ដោយសារបញ្ហាខ្លាញ់កកក្នុងសរសៃឈាមហើយការលើសឈាមក៏អាចជាមូលហេតុមួយក្នុងករណីស្លាប់របស់ដាសេរាផងដែរជាតិអាល់កុលនិងថ្នាំញៀនមិនត្រូវបានប្រើប្រាស់នៅយប់មុនការស្លាប់របស់នាងឡើយហើយបេះដូងរបស់នាងត្រូវបានគេរកឃើញថាមានទម្ងន់ខុសពីបេះដូងមនុស្សធម្មតាទូទៅដែលនេះបញ្ជាក់ថានាងអាចមានជំងឺលើសឈាមតែនាងប្រហែលជាមិនបានដឹងពីបញ្ហាសុខភាពរបស់ខ្លួនដោយយោងតាមទិន្នន័យដែលទទួលបានទាំងនេះដូច្នេះគេសន្មតថាមូលហេតុនៃការស្លាប់របស់នាងដាសេរាគឺបណ្ដាលមកពីរោគគេពៀនចានៅទីបំផុតសមត្ថកិច្ចបានរកឃើញមូលហេតុនៃការស្លាប់របស់គ្រីស្ទីនឃើញហើយមូលហេតុពិតប្រាកដនោះមិនមែនការរំលោភសម្លាប់ដោយអ្វីដែលលើកឡើងកាលពីនាងស្លាប់ភ្លាមៗឡើយប៉ូលីសបានធ្វើការស៊ើបអង្កេតយ៉ាងម៉ត់ចត់ជាទីបំផុតពីនិតលើសាកសពផងសួរចម្លើយជនសង្ស័យទាំង11រូបផងទើបរកឃើញមូលហេតុពិតប្រាកដមួយនេះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា